ក្រុមអ្នកពន្លត់អគិភ័យកំពុងខិតខំប្រឹងប្រែងពន្លត់ភ្លើងឆេះដែលឆេះរាលដាលនៅភូមិខាងត្បូងប្រទេសអាល់បានីពេលវេលាល្អពេលវេលាជាមួយគ្រុឌក្រុមអ្នកពន្លត់អគិភ័យអាល់បានីនិងយោធាប្រហែល30នាក់កំពុងព្យាយាមពន្លត់ភ្លើងឆេះព្រៃនៅភូមិខាងត្បូងនៃប្រទេសអាល់បានីនៅថ្ងៃអង្គារនេះរថយន្តពន្លត់អគិភ័យជាច្រើនគ្រឿងបានមកដល់ទីតាំងកើតហេតុដើម្បីជួយពន្លត់ភ្លើងឲ្យបានទាន់ពេលវេលានៅក្នុងភូមិភីសិសនិងភូមិកាឌីកាក់ចម្ងាយ270គីឡូម៉ែត្រពីភូមិខាងត្បូងនៃរដ្ឋធានីធីរ៉ាណាប្រទេសអាល់បានីក៏បានប្រើប្រាស់ឧទ្ធម្ភាគចៈពន្លត់ភ្លើង Google ដើម្បីពន្លត់ភ្លើងដែលឆាប់ឆេះនៅតំបន់រងគ្រោះទាំងនោះខណៈដែលភ្លើងកំពុងឆេះរាលដាលជាច្រើនកន្លែងនៅភូមិខាងត្បូងនៃរដ្ឋធានីធីរ៉ាណាក្នុងខែនេះបង្កឲ្យខូចខាតព្រៃឈើនិងតំបន់ជុំវិញអស់ជាច្រើនហិកតាផងដែរពេលវេលាល្អពេលវេលាជាមួយគ្រុឌ